ាទេអ៊ីស្លាមកងលោហរម៉ាន់ការដែលត្រូវទទួលហូសុខភាពសៀនការដែលត្រូវទទួលហូពួកសិហាត់ចាប់កោនន់ញូគឺជាហាសាញ៉ាមាត់ញូគឺជាហាសាការប្រទានកងផុតផុតប្រងមើអល់ឡោះសុផានហួតអាឡាមេបតៃទីដែលហាសាហាឌីសនប៊ីទ្រៃមូហាំម៉ាត់ sallallahu alayhi wa sallam ហៅហីបច្ច្បាស់អ៊ីខានមេបតៃមងញ៉ាមាត់សិហាត់ចាប់កោមងតម្លៃនៃសុខភាពសៀមយកកត់ហូបរស័ព្ទដែរលេman asbaha minkum aminan fi sirbihi mu'afan fi jasadihi indahu qutu yawmihi fa ka'annama hizat lahu ad-dunya rawahu at-tirmizi lang yulai hai hai ya bang phom hau thi kun mat so mai ahli krom krusa yu hau selamat dan gup sai yu hau sihat jap ko តែញុំតាមកណានបងហួសម្រាប់ហ្នឹងហ្វាកាអានណាម៉ាហ៊ីហ្សាត់លហ៊ុឌឌុនយ៉ាមកាសាអ៊ូឡាអ៊ូឡាយ៉ាកអល់ឡោះស៊ុបហានហូវតអាឡាបតំតំពីតុនយ៉ាពេកញូហាឌីសរីវាយ៉ាត់ញូអតិតមីជីយេណានឌីតឡាំហាឌីសនេះទាអ៊ីបោឡៃសុខភាពសៀមអតាពលសិហាត់ចាប់កោនញូគឺជាហាសាបកាកងផត់ផត់ហូតម្លៃហាសាបកាកងផត់ផត់ហូយោមមេទីងោត្រៃទំពីកោយានិនយាជឹងណាប៊ីត្រៃមូហាំម៉ាត់ sallallahu alayhi wa sallam កតៃតៃលកៅឌូអានប៉អល់ឡោះស៊ុបហានហូវតអាឡាពីអល់ឡោះស៊ុបហានហូវតអាឡាគុរនីមេប៉កាត់ពូសិហាត់ចាប់កោយាកណាប៊ី sallallahu alayhi wa sallam កតហូឌូអាឡៃអល់ឡោហុមម៉ាអ៊ីននីអស្អាលូកលអហ្វវ៉វ៉លអាហ្វីយ៉ាហ្វីឌុនយ៉ាវ៉លអាខីរ៉ាاللهم إني أسألك العفو والعافية في ديني ودنياي وأهلي ومالي وهي الله سبيق بيق كاو لكاو نبقه برو معاف أمبون تن برو عافية سلامة تلم دنيا تن دوتي هاي آخرت وهي الله سبيق بيق كاو لكاو نبقه برو معاف أمبون تن برو عافية سلامة تلم أكما كاوតាមទុនយាកៅតាមអះលីក្រុមប្រសាកៅតាមត្រាប់អាយកៅយេនិនតន្ទឹមហងត្រៃហោសិហាត់ចាប់កោពេលនិនមកការបង្កើនវត្រៃការងាអាម៉ាល់អ៊ីបាតាត់របស់ត្រៃណបអល់ឡោះស៊ុបហានហូវតអាឡាកយូអ៊ឌីដឡាំហាសាហាឌីសណប៊ីត្រៃមូហាំម៉ាត់ sallallahu alayhi wa sallam កដហូបរសាប់តាឡៃអ៊ីតានីមខំសានកបលខំសិនوذكر منها وصحتك قبل سقامك แล้วอยู่แลฉลิดโอกาสงะไว้ให้ละมือปกาตะลาวมึงละมือปกาตะไกเมตัลแต่ภาษามึงละมือปกาไปนั้นนบีศ็อลลัลลอฮุอะลัยฮิวะซัลลัมเฮาจํรญแมปะตะไกแลแต่ฉลิดโอกาสงะไว้ให้ที่เปกองให้เฮาสิหัดจับกอนั้นตะลาวมึงผู้วะไกปริปดอให้เมตัลមកកាហេតនិនហតេនអ៊ីស្លាមកងលោហរម៉ាន់ដរាបឡៃត្រៃតោហូសិហាត់ចាប់កោពីនិនមកកាឧស្ហាពឿងប្រៃវត្រៃងាហតុមហតុមអាម៉ាល់កងសាឡេងាហតុមហតុមបកាបកាកោអល់ឡោះស៊ុបហានហូវតអាឡាហូបកបដៅមេបត្រៃតានបអតាស់វត្រៃមឹងហតុមហតុមបកាបកាកងអល់ឡោះស៊ុបហានហូវតអាឡាហូហាមខមេបត្រៃមូដាមូដាហានត្រៃអកាន់ដតូលហូការីដអានសាមកឺមអល់ឡោះស៊ុបហានហូវតអាឡាហាហ្សាវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់
وعلى آله وصحبه وسلم والحمد لله رب العالمين